បាទហ្នឹងណាសូមចេញវីដេអូមួយទៀតតូននៃការថែទាំចង្រិតបន្តិចហើយដូចជាការដាក់ពងអញ្ចឹងបងប្អូននៅកាត់កំងហ្នឹងនៅកាត់ចាំយូរហ្នឹងក៏សូមអភ័យទោសដែរព្រោះខ្លះទៅយើងមិនអាចថាកំណត់ថ្ងៃថាលើកទីហោះថ្ងៃទី10បានថ្ងៃទី10វាអាចទៅលើខ្វះគ្នាតិចតួចព្រោះយើងនៅចាំអោយចរិតយើងពេញព្រោះចរិតយើងអត់ពេញវាមានបញ្ហាដល់ពងយើងអត់បានច្រើនបាទក៏អីពួកអាក្ហមហ្នឹងដាក់ពងយ៉ាប់ហ្នឹងមិនយកខ្មៅខ្មៅដាក់ពងស្រួលយើងឆ្ងាយខុសគ្នាតែវាគ្រាន់តែខែតិចហ្នឹងអាខ្មៅសួរអាក្ហមអត់បានទេណាព្រោះអីវាពិបាកថែវា50 50អញ្ចឹងបើពួកអាក្ហមនេះវាអាចតែ 90% ដែលយើងទទួលជោគជ័យទោះបីតែពេលវេលាវាអាចតែលើសថ្ងៃតិចតួចតែផលវាក៏នៅតែបានល្អប្រសើរដែរនេះត្រង់នេះវាតែពេញណាត្រង់នេះតែពេញត្រង់នេះវាទឹកនឹងបានតែប្រហែល 70% មេដែលមានពងបាទមេដែលមានពងនេះជាមួយជាមួយមេដែលអត់ពងមួយដាក់មួយចំវាអត់ច្បាស់នេះទឹកទីកណាបាទត្រកោមនឹងមានពងប្រព័ន្ធនេះមានពងបាទអានេះមានពងអញ្ចឹងបងប្អូនអាចសង្កេតថាឲ្យតែឃើញប្រគូវាវែងជាងឆ្លាប់អាឆ្លាប់ក្តារហ្នឹងមានអូខេអញ្ចឹងពួនវាពេញពងហើយខ្ញុំតឲ្យមើលអត់តែពេញពងបាទបាទនេះឃើញហ៎ឃើញហើយអានេះគូវារៀបមើលគូវាខុសគ្នាឆ្ងាយណាស់បាទគូវាអត់ឡើងមកអញ្ចឹងគូវារៀបនេះនេះនេះអាមួយនេះពេញពងនេះនេះសម្រាប់ច្បាស់នេះឲ្យមើលហើយថាក្រិតជាតែពេញពងគឺបាច់វាស្មើគូវាស្មើស្លាបអាចក្រុមស្លាបបន្តិចអញ្ចឹងហើយវាមិនអាចមានពងទេពងវាតិចអានេះដែលថាយើងមើលចរិតទៅទោះបីតែចរិតវាច្រើនភ្នែកគីឡូប៉ុណ្ណាដាក់មិនបានពងនេះគ្នាមកមើលមានពងហ្នឹងអូខេឃើញគូវាខុសគ្នាឆ្ងាយវាមកថតហ្នឹងវល់តាមចិត្តអានេះដាក់ឲ្យខាងជំរាបជំរាបខ្លួនឯងតែមិនជួយដាក់គេមុនគេរយគេទឿនមកគ្នាកំងលុយកំងកាក់មកបាទដូចខ្ញុំថាអញ្ចឹងទៅសូមអភ័យទោសបងប្អូនគាត់កំងមានការយឺតយ៉ាវតិចតួចខែតិចហ្នឹងពិបាកអង្គលខែភ្លៀងម្សានេះអាខ្មោចខ្ញុំអន់អស់3-4ត្រង់ច្រិតធ្លាប់តែមកត្រង់80គីឡូ70គីឡូធ្លាកមកនៅតសែជាងពួកហ្នឹងវាពិបាកបើថាវាដោះស្លាបកាក់ដោះស្លាបនឹងអាពេលត្រូវទឹកភ្លៀងខ្លាំងមានណាដាច់សាច់ចូលពេញណាពេញនៅច្រិតថយភ្នែកគីឡូម្សានេះភាសាក្រោយនេះគឺខ្ញុំមកដាក់ខ្មៅច្រើនភាសាក្រោយនេះពលិះដាក់ក្ហមច្រើនព្រោះអីខែតិចហ្នឹងពិបាកការពារណាខ្មៅខែតិចវាអត់រីចម្រើនប្រហែលទេចាញ់ក្ហមទេតែថាខែក្តៅក្ហមចាញ់តិចវិញចាញ់តិចចាញ់ខ្មៅវិញព្រោះអីពួកហ្នឹងវាហើយត្រង់ខ្មៅតាមមុនវានៅគៀនមានអីសាច់យកគ្នាប្រចាប់ហើយទុកក្រងទុកសិនតាមដាក់ពួកហមចូលគេនេះអានេះអត្រងពេញហើយត្រងពេញអានេះដាក់ពីត្រងគួបឲ្យគាត់ប្រខាងសិមរៀបដាក់ផ្សែងគាត់មកយោគាត់មកយោផ្ទាល់ដល់កន្លែងប្រអញ្ចឹងខ្មោចបាល់អស់ឈ្នួលថ្លៃគាត់មកផ្ទាល់អញ្ចឹងគាត់បានបត់សោតទៅថាយ៉ាងពាកក្រងមិនរៀបចំមិនមើលអត្នាចរិនបាត់ក្រមមើលសចរិតដល់ក្រមតែយកចេះវាឈួលមើលបើស្នងគេរត់ដល់ក្រម
និយាយរួមតាមដើមឈើហ្នឹងតាណាក៏ចរិតមើលទៅឃើញតាណាក៏ចរិតហាប់នេះរួមគ្នាពីត្រង់ពីរួចចានអានេះបងអានោះ2ថ្ងៃខុសគ្នា2ថ្ងៃអានោះដាក់ទៅ70អានេះដាក់130ក្រោយអានេះវាពេញជាងអានោះតែទុកតែ2ថ្ងៃទៀតហ្នឹងគឺវាអាចតែពេញស្មើគ្នាច្រិតពីត្រង់នេះ3ថ្ងៃទៀតហ្នឹងតម្រូវការបានគ្រប់តម្រូវការអញ្ចឹងអត់យឺតយ៉ាវសម្រាប់បងប្អូននេះក៏ត្រូវការបាទអាចតែថ្ងៃទី12ថ្ងៃទី13ហ្នឹងបានមកឈុតទៀតសម្រាប់បងប្អូនក៏នៅខាងកំពង់ធំណាគាត់ក៏បានកក់ចលូយកៈដែរបាទដូចជាដែរព្រោះថាយើងតម្រូវពួកអាកាហមខែនេះអត់ឲ្យជាបញ្ហាទេបាទគឺវាស្រួលអានេះយើងសូមបាក់ខែទៀតវាដាក់ដឹងថា90%ដែលយើងទទួលបានជោគជ័យតែវាគ្រាន់ថាឲ្យយើងទទួលស្គាល់រឿងភ្នែកគីឡូវាតម្លៃខុសគ្នាបាទបាទសូមប៉ុណ្្នឹងចុះបាទសូមគោរពអរគុណនេះស្មើនឹងដតគុណតិចដតមែនបន្តយដេញគ្នាមកខំខៃអាខ្លះដែរវាឈឺខ្លាំងទោះបីតែគេក៏គេវានឹងដាច់ប្រពន្ធណាវានៅតែខៃប្រឹងដោតប្រឹងពងដល់តែគេខំវាងើបបាទបាទសូមអរគុណច្រើនបាទ